chẳngខ្ញុំមានជារូបមន្តពីរដើម្បីបង្ហាញអ្នកទាំងអស់គ្នាទី1គឺរូបមន្តបាទសូមគោរពជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូមេរៀនថ្មីទៀតនៃមេរៀន PowerPoint ថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាតកតងទៅនឹងការបង្កើត sentence នៅក្នុងកម្មវិធី PowerPoint ដោយយើងធ្វើការវាយតែរូបមន្តហើយយើង enter មកវានឹងចេញអត្ថបទមួយឲ្យយើងដូចជាកម្មវិធី Word ដែលខ្ញុំបានបរៀនកាលពីលើកមុនអញ្ចឹងយើងក៏តែចុចចង់បានប្រមាណ sentence ប្រមាណប្រយោគយើងអាចធ្វើការកំណត់នេះបានអញ្ចឹងយើងចូលទៅកាន់វីដេអូមេរៀនទាំងអស់គ្នាតែមុនចូលទៅកាន់វីដេអូមេរៀនសូមជួយចុច like ជួយចុច subscribe និងចុចរូបកណ្ដឹងហើយបើសិនជាពេញចិត្តសូមជួយចុចsubscribe ទៅដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្ថែមទៀតណាបាទនេះអញ្ចឹងខ្ញុំមានជារូបមន្តពីរដើម្បីបង្ហាញអ្នកទាំងអស់គ្នាទី1គឺរូបមន្ត Loren ហើយលេខ1ហើយមួយទៀតគឺរូបមន្ត Red ហើយលេខ1និងលេខ3អញ្ចឹងអ្វីទៅជាលេខ1នេះអញ្ចឹងខ្ញុំបញ្យល់អ្នកទាំងអស់គ្នានេះគឺជារូបមន្តវាយើងដាក់សញ្ញាស្មើដូចទៅនឹងកម្មវិធី Excel ដែរយើងត្រូវវាយសញ្ញាស្មើមុនបន្ទាប់មកឈ្មោះរូបមន្តមួយនេះគឺគេសំដៅទៅលើ sentence ហើយនេះគឺសំដៅទៅលើ sentence ហើយយើងចង់បានជាប្រមាណ paragraph អញ្ចឹងយើងចូលទៅកាន់វីដេអូទាំងអស់គ្នានេះអញ្ចឹងយើងធ្វើការចុចសញ្ញាស្មើមួយហើយបន្ទាប់មកទៀតយើងទៅសេ Loren សញ្ញាស្មើលេខ1អូខេយើងទៅសេសញ្ញាស្មើបន្ទាប់មកទៀតយើងទៅសេ low RAM បើកកញ្ចក់លេខ1ហើយយើងធ្វើការបិទកញ្ចក់វិញយើងធ្វើការ enter អញ្ចឹងពេលដែល enter មកវាចេញបែបនេះអញ្ចឹងយើងសូមនេះអញ្ចឹងវានឹងចេញហើយពាក្យ low RAM អញ្ចឹងវាយើងបង្កើតបានហើយនេះអញ្ចឹងវាបង្កើតឲ្យយើងមួយ sentence អញ្ចឹងគឺនេះគឺរូបមន្តវាយើងវាយមកអញ្ចឹង low RAM ហើយយើងបើកកញ្ចក់ហើយដាក់លេខ1អញ្ចឹង1នេះគឺសំដៅទៅនេះចំណុចនេះអូខេអញ្ចឹងយើងអាចធ្វើការបង្កើតជាអត្ថបទផ្សេងដើម្បីធ្វើការកាប់ពិតអត្ថបទនេះគឺយើងបង្កើតឡើងគ្រាន់តែធ្វើការបង្ហាញឬក៏ធ្វើការជាលក្ខណៈថា typing ណាជាលក្ខណៈថា typing ឲ្យសិស្សគាត់រៀនវាយតាមក៏បានដែរប៉ុន្តែយើងមិនអាចយកទៅផុសយកទៅអីបានទេដោយសារតែវាទៅដោយសារវាអត់វាបានវាអត់ដូចអ្វីដែលយើងចង់បានណាអញ្ចឹងយើងត្រូវគ្រាន់តែសម្រាប់ធ្វើការបត់បង្ហាញអីយើងអាចយកអត្ថបទនេះបានហើយឲ្យគាត់ធ្វើការវាយតាមអត្ថបទហ្នឹងទៅគឺវាមានភាពងាយស្រួលដែលយើងមិនចាំបាច់អង្គុយក្នុងការវាយអត្ថបទឲ្យគាត់ធ្វើការតាមមិនចាំបាច់អង្គុយក្នុងការវាយអត្ថបទឲ្យគាត់វាយតាមទេសម្រាប់អ្នកគាត់ដែលទើបរៀនកុំព្យូទ័រណាបាទចំណុចមួយទៀតគឺយើងទៅសេដែរគឺយើងទៅសេពាក្យសញ្ញាស្មើហើយយើងទៅសេ red ហើយយើងទៅសេសញ្ញាស្មើពេលយើងសេ red ហើយយើងបើកកញ្ចក់ហើយយើងធ្វើការដាក់លេខ1ហើយយើងក្បៀសអញ្ចឹងលេខ1ហ្នឹងគឺបង្ហាញអំពី sentence ហើយលេខ3នេះគឺបង្ហាញអំពី paragraph អញ្ចឹងខ្ញុំធ្វើការខ្ញុំចង់បានមួយ sentence ហើយមាន3 paragraph អញ្ចឹងខ្ញុំចុច enter នេះអញ្ចឹងអ្នកទាំងអស់គ្នារាប់មើល1 2 3អញ្ចឹងវាចេញឲ្យយើងតែម្ដងអូខេអញ្ចឹងវាផ្ដល់ភាពងាយស្រួលដែរសម្រាប់យើងក្នុងការធ្វើការងារណានេះទាក់ទងនឹង technique ក្នុងការបង្កើតជារូបមន្តដើម្បីវាយទៅឲ្យវាចេញអត្ថបទដែលអូតូនៅលើកម្មវិធី PowerPoint វាដូចជាកម្មវិធី Word ដែរក្នុងកម្មវិធី Word ខ្ញុំបានបង្ហាញម្ដងទាក់ទងទៅនឹងការបង្កើតអត្ថបទដែលអូតូអញ្ចឹងដូចគ្នាក្នុងកម្មវិធី PowerPoint ក៏យើងអាចធ្វើបានដែរដោយសារយើងប្រើប្រាស់រូបមន្ត2នេះដែលយើងធ្វើប្រើប្រាស់រូបមន្ត2ទី1គឺរូបមន្ត Lorem អញ្ចឹងខ្ញុំបញ្យល់អ្នកទាំងអស់គ្នាម្ដងទៀតគឺចំណុចលេខ1នេះគឺបង្ហាញអំពី sentence ហើយចំណុចលេខ3នេះចំណុចលេខ1នេះគឺ sentence ហើយលេខ3នេះគឺ paragraph
ចឹងយើងអាចធ្វើការដូរលេខនឹងបានចាំមើលខ្ញុំធ្វើការពិសោធន៍ឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំសរសេរពាក្យថាសញ្ញាម៉ៅខ្ញុំសរសេរសញ្ញាស្មើបន្តមកទៀតខ្ញុំសរសេរលេខ1ហើយខ្ញុំដាក់លេខ2ហើយខ្ញុំក្បៀស3ហើយខ្ញុំបើកកញ្ចក់អញ្ចឹង2ហ្នឹងគឺ sentence ហើយ3ហ្នឹងគឺ paragraph អញ្ចឹងខ្ញុំធ្វើការ enter វាមកនេះអញ្ចឹង1 2ហើយនៅក្នុង paragraph នីមួយសំទោសនៅក្នុង sentence នីមួយវាមាន3 paragraph អញ្ចឹងយើងអាចធ្វើការកំណត់លើនេះបានដោយយើងប្រើប្រាស់រូបមន្ត2នេះបាទអញ្ចឹងវីដេអូនឹងខ្លីៗទេសម្រាប់ចែកជូនទៅអ្នកទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយបើពេញចិត្តកុំភ្លេចចុច like ចុច subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពី channel របស់ខ្ញុំអរគុណច្រើនសម្រាប់ការតាមដានវីដេអូសូមគោរពជម្រាបលា